គិតមកដល់ឆ្នាំ2021កិច្ចព្រមព្រៀងទីក្រុងប៉ារីមានអាយុកាល30ឆ្នាំហើយកម្ពុជាក៏បានឆ្លងកាត់ការលំបាកឧបសគ្គរាប់រយជំពូកទម្រាំទទួលបានសុខសន្តិភាពពេញលេញនិងការអភិវឌ្ឍរុងរឿងដល់ពេលបច្ចុប្បន្ននេះកិច្ចព្រមព្រៀងទីក្រុងប៉ារីគឺជាព្រះរាជកិច្ចដ៏ដុងដំនៃអង្គសម្ដេចព្រះវររាជបិតាបង្រួមជាតិដែលបានដឹកនាំចរចាខ្មែរគ្រប់ភាគីរហូតឈានដល់ការបង្កើតនៃកិច្ចព្រមព្រៀងនេះឡើងនៅថ្ងៃទី23ខែតុលាឆ្នាំ1991ក្រោមព្រះរាជតម្រិះតម្កល់ផលប្រយោជន៍ជាតិនិងមាតុភូមិកម្ពុជាជាធំនៅគ្រប់កាលៈទេសៈកិច្ចព្រមព្រៀងទីក្រុងប៉ារីត្រូវបានបញ្ចប់ដោយផ្លែផ្កានិងជោគជ័យបំផុតក្រោមវត្តមានសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងភាគីបារាំងដែលជាសច្ចធម៌ប្រវត្តិសាស្ត្ររបស់ប្រជាជនកម្ពុជាគ្រប់ជំនាន់ដោយប្រកាន់យករបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញក៏ប៉ុន្តែបើទោះបីជាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីក្តីក៏សង្គ្រាមស៊ីវិលនៅកម្ពុជានៅតែបន្តដែលបង្កដោយភាគីកម្ពុជាប្រជាធិបតេយ្យប៉ុលពតហើយសង្គ្រាមស៊ីវិលក៏ត្រូវបានបញ្ចប់ទាំងស្រុងនៅឆ្នាំ1998ក្រោមនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនទើបកម្ពុជាទូទាំងប្រទេសបានស្គាល់នូវសុខសន្តិភាពពេញលេញនិងសម្បូរសប្បាយរហូតមកដល់សព្វថ្ងៃ30ឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីប្រជាពលរដ្ឋកម្ពុជាកំពុងតែរីករាយជាមួយនឹងសន្តិភាពនិងការអភិវឌ្ឍជាតិឡើងវិញដែលធានាបាននូវសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋធានាបាននូវការអភិវឌ្ឍប្រកបដោយចីរភាពនិងជីវភាពប្រជាជនរស់នៅសម្បូរសប្បាយសុខសាន្តធានាបាននូវការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យនិងសេរីភាពក្រោមផ្លែផ្កានៃការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជា។